ក្នុងសន្និសីទសាព័ត៌មានមួយស្ដីអំពីភាពជោគជ័យរយៈពេល5ឆ្នាំរបស់រដ្ឋបាលខេត្តព្រៃវែងដែលបានធ្វើឡើងនៅព្រឹកមិញនេះបើតាមការបញ្ជាក់ពីអាយដាមជាសមិទ្ធិដែលជាអភិបាលខេត្តបានបញ្ជាក់នឹងថាខេត្តព្រៃវែងបានជួបចំណាត់ថ្នាក់លេខ1គឺថាជួប3ឆ្នាំជួបជុំរុកគ្នាតែម្ដងលើការផលិតស្រូវដែលអាចផលិតស្រូវបានប្រមាណជាង1លានតោននៅក្នុងមួយឆ្នាំមួយឆ្នាំ ខេត្តព្រៃវែងជាខេត្តជួបលេខ1លើការផលិតស្រូវបាទដើម្បីផ្គត់ផ្គង់ជីវភាពរបស់ប្រជាពលរដ្ឋនិងនាំចេញទៅកាន់ទីផ្សារក្រៅប្រទេសដែលអាចផលិតស្រូវបានរហូតដល់ទៅប្រមាណ1លានតោនក្នុងមួយឆ្នាំបាទទោះជាខេត្តមួយនេះមានផ្ទៃដីដាំដុះសរុបចំនួនបាទ 25,000 ហិកតានិងផ្ទៃដីដាំដុះស្រូវប្រាំងចំនួន 75,500 ហិកតាក៏ដោយតាមប្រសាសន៍របស់អាយរ៉ាមជាសុមេធីអភិបាលខេត្តព្រៃវែងលើកឡើងនៅក្នុងសន្និសីទស្ដីពីភាពជោគជ័យក្នុងរយៈពេល5ឆ្នាំកន្លងមករបស់រដ្ឋបាលខេត្តព្រៃវែងដែលរៀបចំដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលនាព្រឹកថ្ងៃទី22ខែមីនាឆ្នាំ2023នេះថាក្នុងរយៈកាល5ឆ្នាំកន្លងមកនេះ វិស័យកសិកម្មមានការរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងនោះការងារផលិតកម្មដំណាំស្រូវខេត្តផលិតបានបរិមាណផលស្រូវសរុបចំនួនជាង7លានតោនជាមធ្យមជាង1លានតោនក្នុងមួយឆ្នាំបរិមាណស្រូវដែលនៅសល់ពីការប្រើប្រាស់ក្នុងខេត្តសរុបចំនួនជាង5លានតោនសម្រាប់នាំចេញក្នុងនឹងក្រៅប្រទេសគិតជាថវិកាប្រមាណ1,250លានដុល្លារ លើពីនេះទៅទៀតខេត្តព្រៃវែងក៏ជាមាត់ច្រកសម្រាប់នាំចេញស្រូវនិងផ្លែស្វាយទៅប្រទេសជិតខាងកម្ពុជាក្នុងនោះបាននាំចេញស្រូវសរុបចំនួន 1,221,988 តោនទទួលបានចំណូលសរុបនឹងគឺ 311.60 លានដុល្លារនិងបាននាំចេញផ្លែស្វាយសរុបចំនួន 93,300 តោនទទួលបានចំណូលសរុប 19.59 លានដុល្លារអាមេរិក អាយដាមអភិបាលខេត្តបន្ថែមថាក្រៅពីការងារផលិតស្រូវខេត្តក៏មានការផលិតដំណាំរួមផ្សំនិងចិញ្ចឹមសត្វជាច្រើនទៀតដោយបានបង្កើតឲ្យមានសហគមន៍ផលិតបន្លែសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងខេត្តក្រៅខេត្តនិងរាជធានីភ្នំពេញដែលផលិតបន្លែបានសម្រាប់លក់ទៅកាន់ទីផ្សារប្រមាណជាង 30,000 តោនគិតជាមធ្យមដល់15ទៅ20តោនក្នុងមួយថ្ងៃនិងមានការចិញ្ចឹមគោក្របីជ្រូកមាន់ទារាប់សិបម៉ឺនក្បាលទៀត អ្វីដែលលេចធ្លោគួរឲ្យចាប់អារម្មណ៍នោះគឺការចិញ្ចឹមសត្វទាយកសុទ្ធមានប្រមាណជាង15លានក្បាលដែលអាចផលិតសុទ្ធទាបានប្រមាណជិត1លានគ្រាប់ក្នុងមួយថ្ងៃសម្រាប់គ្រប់គុំក្នុងខេត្តរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនទៀតបាទទោះជាខេត្តនេះជាប់ចំណាត់ថ្នាក់លើផលិតផលស្រូវជាប់ជាប់គ្នារហូតដល់ទៅ3ឆ្នាំយ៉ាងណាក៏ដោយក៏មន្ត្រីជំនាញផ្នែកនេះមានមហិច្ឆតាធ្វើយ៉ាងណាជំរុញឲ្យមានការផលិតស្រូ
ញនៅផលិតផលជាតិទៅកាន់ទីផ្សារអន្តរជាតិឲ្យកាន់តែច្រើនពី1ឆ្នាំទៅ1ឆ្នាំថែមទៀត